សួស្តីប្រិមត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយល់ដឹងដែលព័ត៌មានមួយនេះលើកឡើងអំពីទីកន្លែងដែលប្រសពមុខគ្នារវាងទន្លេនិងសមុទ្រទាំង 14កន្លែងដ៏អស្ចារ្យទាំងឡាយដែលជាទីកន្លែងប្រសពមុខគ្នារវាងទន្លេនិងសមុទ្រនៅជុំវិញពិភពលោកធម្មជាតិគឺជារបស់មួយដ៏អស្ចារ្យជាស្ដែងទន្លេតូចៗដែលត្រូវបានលុបដោយទន្លេធំៗបាទទោះបីជាយ៉ាងណានៅពេលដែលកម្លាំងរបស់ទន្លេមួយឬទំហំរបស់ទន្លេមួយមានភាពស្មើគ្នានោះវាគ្មានទន្លេណាមួយលុបលើទន្លេណាមួយនោះទេ ទាំងនេះគឺជាទីកន្លែងដ៏អស្ចារ្យទាំង 14ដែលនឹងនាំអ្នកឲ្យស្គាល់និងមានការភ្ញាក់ផ្អើលចំពោះភាពស្រស់ស្អាតរបស់ទន្លេទាំងអស់នោះទី1ទន្លេជៀងលិននិងយ៉ាងស៊ីនៃប្រទេសចិនជៀងលិងគឺជាស្រុកមួយនៅក្នុងខេត្តហឺបៃភាគខាងត្បូងសាធារណរដ្ឋប្រជាមានិតចិននៅទីនេះមានទន្លេមួយដែលមានឈ្មោះថាជៀងលិង ដោយទន្លេនេះមានភាពប្រសពគ្នាជាមួយទៅនឹងទន្លេមួយទៀតដែលមានឈ្មោះថាយ៉ាងស៊ីដែលជាទន្លេវែងបំផុតនៅទ្វីបអាស៊ីនិងជាទន្លេដែលវែងលំដាប់លេខ3របស់ពិភពលោកទី2ទន្លេអាឡាណាន់ដានិងបាការ៉ាធីនៃប្រទេសឥណ្ឌាអាឡាណាន់ដាគឺជាទន្លេបរិសុទ្ធរបស់ជនជាតិឥណ្ឌាសាសនាហិណ្ឌូនៅក្នុងរដ្ឋអ៊ុលត្រាហានជាពិសេស ជាទន្លេដ៏សំខាន់របស់ជនជាតិឥណ្ឌាខាងជើងទន្លេអាឡាណាន់ដាប្រសពគ្នាជាមួយទៅនឹងទន្លេបាការ៉ាទីដែលជាទីកន្លែងដ៏បរិសុទ្ធភាគខាងជើងមួយទៀតដែលកាន់សាសនាឥណ្ឌូផងដែរទី3សមុទ្រការ៉ាបៀននិងមហាសមុទ្រអាត្លង់ទិកសមុទ្រការ៉ាបៀនគឺស្ថិតនៅក្នុងតំបន់ត្រូពិកខាងលិចដោយសមុទ្រនេះ ប្រសពគ្នាជាមួយនឹងសមុទ្រអាត្លង់ទិកដែលមហាសមុទ្រដ៏ធំលំដាប់ពិភពលោកបាទទោះបីជាសមុទ្រការីបិនបានចេញពីមហាសមុទ្រអាត្លង់ទិកនិងលាតសន្ធឹងពីចក្រភពអង់គ្លេសប្រទេសអាល្លឺម៉ង់ហូឡង់បែលស៊ិកនិងបារាំងມັນខុសគ្នាប្រមាណនោះទេសមុទ្របាល់ទិកក៏បានបែងចែកមហាសមុទ្រអាត្លង់ទិកផងដែរនិងហុំព័ទ្ធទៅដោយតំបន់ស្កេនណាវីរបស់ប្រទេសហ្វាំងឡង់និងអឺរ៉ុបខាងជើងទី5ទន្លេរ៉ូនីកូទី5ទន្លេរ៉ូនីកូនិ
ដែលជាទន្លេដ៏ធំបំផុតនៃព្រៃអាម៉ាស៊ុនដែលជាទន្លេដ៏ធំបំផុតផងដែរនៅតំបន់នោះរីឯស៊ីលីមូស ក៏ជាទន្លេមួយដែលបែកចេញពីព្រៃអាម៉ាស៊ុនផងដែរហើយអ្វីដែលជាទីកន្លែងដ៏ពិសេសបំផុតនោះគឺទន្លេទាំងពីរអាចប្រសពមុខគ្នានៅព្រំដែនប្រទេសបេរូទី6ទន្លេដាណូប៊ីទន្លេអ៊ីតនិងទន្លេអ៊ីននៃប្រទេសអាល្លឺម៉ង់ទន្លេដាណូប៊ីគឺជា ទន្លេដែលវែងជាងគេលំដាប់ទី2របស់ពិភពលោកដែលបានហូរកាត់ប្រទេសចំនួន10និងមានប្រវែង2860គីឡូម៉ែត្រចំណែកឯទន្លេអ៊ីតគឺជាទីទន្លេដ៏វែងរបស់ព្រៃបាបារិននិងជាដៃទន្លេរបស់នូបែលផងដែរទន្លេទាំងពីរនេះអាចជួបគ្នាជាមួយទន្លេមួយទៀតដែលមានឈ្មោះថាទន្លេអ៊ីននៅក្នុងប្រទេសអាល្លឺម៉ង់ ទី7ទន្លេរូននិងទន្លេអៅនៃប្រទេសស្វីសទន្លេរូនគឺជាទន្លេដ៏សំខាន់ប្រចាំតំបន់អឺរ៉ុបមានទីតាំងស្ថិតនៅក្នុងប្រទេសស្វីសនិងមានប្រវែង600ដល់3គីឡូម៉ែត្រចំណែកឯទន្លេអ៊ែវគឺជាទន្លេដែលហូរកាត់ប្រទេសស្វីសនិងប្រទេសបារាំងមានប្រវែង106គីឡូម៉ែត្រនិងបានក្លាយទៅជាទន្លេឆ្វេងរបស់រូនផងដែរទី4ទន្លេត្រាវ៉ានិងទន្លេដាណូប៊ី ទន្លេត្រាវ៉ាគឺជាទន្លេនៅភូមិភាគខាងត្បូងនៃអឺរ៉ុបដោយមានប្រវែង749គីឡូម៉ែត្រនៅក្នុងនាមជាទន្លេដែលវែងជាងគេលំដាប់ទី2ប្រចាំតំបន់អឺរ៉ុបទន្លេដាណូប៊ីគឺជាទន្លេដែលវែងលំដាប់ទី2ប្រចាំទ្វីបនេះផងដែរជាក់ស្ដែងទន្លេត្រាវ៉ាគឺជាទន្លេ
ទី 9 Green River and Colorado River នៅ សហរដ្ឋ អាមេរិក Green River គឺជាទន្លេ មួយ ដែលមានប្រវែង 1,170 គីឡូម៉ែត្រ ដែលមានទីតាំង ស្ថិតនៅ ភាគខាងលិច នៃ សហរដ្ឋ អាមេរិក ជាក់ស្ដែង វាក៏ជាទន្លេ ដ៏ធំ មួយ របស់ Colorado River ផងដែរ ចំណែកឯ Colorado River គឺជាទីទន្លេ ដ៏សំខាន់ មួយ ស្ថិតនៅ ភាគនិរតី នៃ សហរដ្ឋ អាមេរិក នឹងភាគខាងជើងនៃប្រទេសមិចស៊ីកូ ដែលមានប្រវែងប្រមាណជា 2330 គីឡូម៉ែត្រ ទី 10 ទន្លេតូបូលនិងទន្លេអេរ៉ាទីសនៃប្រទេសរុស្ស៊ី ទន្លេតូបូលគឺជាទន្លេមួយ ដែលឆ្លងកាត់ប្រទេសរុស្ស៊ី ប្រទេសចិននិងប្រទេសកាសាស្ថាន ដែលមានប្រវែង 4248 គីឡូម៉ែត្រ រីឯទន្លេតូបូលគឺជាទន្លេដ៏ធំមួយ របស់ទន្លេអេរ៉ាទីស ដែលមានប្រវែងស្មើទៅនឹង 1660 គីឡូម៉ែត្រ ទន្លេទាំងពីរនេះបានមកប្រសពគ្នានៅក្នុងទីក្រុងតូបូល ទី 11 ទន្លេឈូនិងទន្លេកាធូននៃប្រទេសរុស្ស៊ី ទន្លេឈូគឺជាទន្លេមួយ ដែលមានដងភ្នំ ភ្ជាប់នៅក្នុងប្រទេសរុស្ស៊ី ដែលមានប្រវែងប្រមាណ 320 គីឡូម៉ែត្រ ទន្លេនេះមានការជួបគ្នាជាមួយទន្លេមួយទៀត ដែលមានឈ្មោះថាកាល់ដុន ដែលមានទីតាំងស្ថិតនៅលើជួរភ្នំភាគខាងត្បូង ដោយទន្លេនេះមានប្រវែងប្រមាណ 688 គីឡូម៉ែត្រ 12 ទន្លេមូសែលនិងទន្លេរីននៃប្រទេសអាល្លឺម៉ង់ ទន្លេមូសែលគឺជាទន្លេមួយ ដែលហូរកាត់ប្រទេសបារាំង លីសសំបូនិងអាល្លឺម៉ង់ ដែលមានប្រវែងប្រមាណជា 545 គីឡូម៉ែត្រ វាបានជួបប្រសពជាមួយទៅនឹងទន្លេមួយទៀត ដែលមានឈ្មោះថារីន ស្ថិតនៅក្នុងប្រទេសអាល្លឺម៉ង់ ដែលជាទន្លេមួយនៅក្នុងតំបន់អឺរ៉ុប ដែលមានប្រវែងប្រមាណ 1230 គីឡូម៉ែត្រ ទី 13 ទន្លេ Black River និង Aravi River ប្រទេសចចៀ Black River គឺជាទន្លេមួយ ដែលមានប្រវែង 21 គីឡូម៉ែត្រ និងបានហូរចាក់ចូលទៅក្នុងវាល បាភក់នៅក្នុងប្រទេសអាមេរិកតំបន់ចចៀ ទន្លេនេះបានជួបជាមួយទន្លេមួយទៀត ដែលមានឈ្មោះថាអារ៉ាវី ស្ថិតនៅក្នុងតំបន់ចចៀ ភាគខាងត្បូង នៃជួរភ្នំ ដែលទន្លេនេះមានប្រវែង 112 គីឡូម៉ែត្រ ទី 14 ទន្លេគីសានិងបាឡាយានៃប្រទេសរុស្ស៊ី ទន្លេគីសាគឺជាទន្លេដៃស្ដាំ បាឡាយាស្ថិតនៅភាគខាងនិរតីនៃប្រទេសរុស្ស៊ី និងបានហូរកាត់រដ្ឋមួយ ដោយមានប្រវែង 52 គីឡូម៉ែត្រ រីឯទន្លេបាឡាយាគឺជាទន្លេដែលហូរកាត់បាក់ខតទូស្តេន និងសហព័ន្ធរុស្សមានប្រវែង 1430 គីឡូម៉ែត្រ ដើម្បីទទួលបានព័ត៌មានគួរយល់ដឹងផ្សេងៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា